បាទ Eon 1 MK2 មានបញ្ហាឆ្លងពេលយើងមើលភ្លើងលោតហើយសលេងលឺដាច់ដាច់បើលឺតែអីគុយឯសាប់អត់លឺបាទពេលអានេះលោតអានេះធម្មតាពេលភ្លឺបៃតងមួយណាពេលភ្លឺបៃតងមួយនេះគឺលឺលឺមកពឹបណាពេលវាលោតភ្លើងមក error នេះគឺលែងលឺបាទហើយលឺតែអីគុយឯអត់លឺសាប់ទេបាទលឺតែអីគុយអត់លឺសាប់ទេឆ្លងបើកមកលឺផឹបផឹបផឹប OK បិទសិនអានេះគេ update firmware មកស្រាប់ហើយបាទ firmware គឺ last version ហើយប៉ុន្តែនៅតែមានបញ្ហាអឺបាទនេះ firmware 53 20 5.3.2.0ដែលនៅតែមានការ error អញ្ចឹងវាមានការឆ្លងព្រោះពេលយើងបើកមកឡត់តតតតភ្លើងលុបទៅភ្លើង JBL Eon 1 MK2 អានេះយើងបានបំបែក board ដើម្បីមកពិនិត្យមើលហើយយើងឃើញថាមានស្នាមព្យាយាមជួសជុលពីមុនមកបាទនេះស្នាមដោះគ្រឿងគាត់ថាអត់ជោគជ័យទៅក៏តមកគ្នាមកទៀតចឹងទៅយើងមកតេស្តបន្តទៀតពាក់ព័ន្ធជាមួយនឹង Eon 1 MK2 អានេះបើកចេញប៉ុន្តែវាអត់លឺសលេងទេវាលឺដាច់ដាច់ផឹបផឹបផឹបឥឡូវបន្ទាប់ពីយើងបានធ្វើការជួសជុលហើយខ្ញុំចាប់គុំដើម្បីធ្វើការបើកសាកល្បងបាទឥឡូវគឺយើងបើកចេញមកឃើញថា អាភ្លើងញាក់ពឹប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 ទៅនេះហ្នឹងគឺបាត់ហើយបាទបាត់ហើយអញ្ចឹងយើងសង្ឃឹមថាវានឹងត្រឡប់មកប្រក្រតីឡើងវិញបាទនេះបាត់ហើយបាត់ភ្លើងឆ្លងផ្លឹបផ្លែផ្លឹបផ្លែហ្នឹងបាត់ហើយអញ្ចឹងជាមួយយើងចូលទៅ connect Bluetooth ដើម្បីចាក់ចម្រៀងសាកមើលតើសំឡេងវាលឺវិញអត់OK connect Bluetooth សិនមកយើងមកអត់ទាំងអស់គ្នាឥឡូវខ្ញុំបានចាក់កំពុងតែចាក់ចម្រៀងហើយ Bluetooth ក៏យើងបានភ្ជាប់រួចហើយលើបាទតឡើង volume ពុជ បងអើយសូមកុំចោលអូន បាទអញ្ចឹងឥឡូវវាត្រឡប់មកប្រក្រតីឡើងវិញហើយហើយអ្វីដែលយើងត្រូវធ្វើបន្តគឺចាប់ខ្ចៅចូលវិញទាំងអស់នេះនេះគឺយើងតេស្តលើកទី1មិនទាន់បានទាំងចាប់ខ្ចៅអស់ផងព្រោះអត់ຕົកចិត្តដែរខ្លាចពិបាករើឡើងវិញអញ្ចឹងចាប់តុបតុបសិនទេដើម្បីយើងបើកសាកល្បងប៉ុន្តែឥឡូវគឺជោគជ័យហើយហើយយើងចាប់ខ្ចៅចាប់អីចូលវិញឲ្យស្អាតបិទកាវបិទអីការពារខ្ចៅលងអីចឹងណាហើយបន្ទាប់មកគឺយើងចូលទៅ set setting របស់វាឲ្យទៅតាមការប្រើប្រាស់ទូទៅបាទហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងជួសជុលហើយធម្មតាយកមកយើងមាន reset សាកយើងមានអីចឹងណាអញ្ចឹងកាលណាតែយើង reset វាត្រឡប់ទៅ factory default setting វិញអស់ហើយអញ្ចឹងយើងជួសជុលហើយយើង set setting ឡើងវិញដើម្បីឲ្យវាស្ថិតនៅក្នុងស្ថានភាពប្រើប្រាស់ទូទៅអញ្ចឹងទៅបាទដើម្បីអ្នកយកទៅប្រើចុងកាលគាត់ពិបាកសេរីណាចុងកាលគាត់ចេះសេរីគាត់សេរីថែមខ្លួនឯងទៅណាចុងកាលគាត់ពិបាកក្នុងការសេរីគឺយើងសេរីមកអឺលក្ខណៈកម្រិតកណ្ដាលឲ្យគាត់ប្រើទូទៅបានបាទអញ្ចឹងឥឡូវនេះ Eon 1នេះគឺយើងជួសជុលជោគជ័យហើយបាទអរគុណ bye bye.